អូវិញណាមិញរត់ដេញគ្នាដល់ណាមិញញ៉ាំមួយញ៉ាំមួយញ៉ាំមួយមើលញ៉ាំមួយឲ្យតលងញ៉ាំលឿនៗញ៉ាំមួយញ៉ាំមួយញ៉ាំមួយរត់អស់បាត់មិញនោះគ្នារត់ទៅណាគេកំសំបោគេកំសំបោអេចេះដូចនោះអណាយមណាទៀតហើយអានឹងវាយរត់ដេញគ្នាទៀតគេដើរគេដើរទៅក្បែរក្បែរលោអាឌូឌូមិននឹងចែកខ្លះ
គឺទៅមកទៅមកចែកតិចទៅមើលគ្នាអង្គុយសែនហ្នឹងថាចែកតិចទៅចែកតិចទៅមើលមើលមើលថាចែកតិចទៅគេរកតិចញ៉ាំរកតិចញ៉ាំអស់បាទគួយស្រឡាញ់ទូចទូចនេះមីវាអាយ៉ាយ៉ាចូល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 អាទូចនឹងមករើកតិចទៀតហើយគួយស្រឡាញ់ហើយគួយស្រឡាញ់
អូវិញណាមិញរត់ដេញគ្នាដល់ណាមិញមើលសុំដឡូងញ៉ាំមួយមកញ៉ាំមួយឲ្យតឡូងញ៉ាំលឿនញ៉ាំមួយតេអូអត់មកឌូខាងនោះអានោះដែរឈ្មោះអយអារំដួលណាអារំដួលលូនឡើងឯងមិនដិតខោអាវអស់លីងមកពីណាណ៎